ចំនួន5 parameter ទី1យើងតែរកសារធាតុខ្លោទី2តែរក pH ទី3ភាពល្អក់ទី4សារធាតុរឹងរលាយសរុបមួយទី5យើងតែរកពណ៌ឥឡូវដំបូងនេះខ្ញុំតែរកភាពល្អក់របស់ទឹកអញ្ចឹងយើងចុច set លេខ386ប្រើជាមួយទឹកបិទហើយទឹកបិទនេះទឹកយើងចាក់ហើយនៅក្នុង10មីលីលីត្រនេះបន្ទាប់មកយើងដាក់ទឹកបិទចូលសិនបន្ទាប់មក enter ហើយចុច0បន្ទាប់មកយើងប្រើទឹកស្អាតដែលយើងផលិតរួចនឹងចំនួន10មីលីលីត្របដែរបិទគ្រាប់ឲ្យជិតហើយយើងសម្អាតកែវឲ្យស្អាតមកកុំឲ្យមានជាតិសើមឬក៏ស្នាមមេដៃអីចឹងបន្ទាប់មកដកទឹកបិទចេញយើងដាក់ទឹកស្អាតរបស់យើងចូលបន្ទាប់មកយើងចុចអក្សរតេស្តលោតលទ្ធផលចេញឥឡូវវាចេញអន្តរហ្នឹងបានន័យថាអត់មានភាពល្អទេទឹករបស់យើងគឺល្អឥឡូវយើងតេស្តខ្លោយើងប្រើទឹកស្អាតចំនួន10មីលីលីត្រទឹកដែលយើងចាក់មកខ្ញុំយើងចុច shift លេខ100 enter ហើយយើងចុច free នេះមកប៊ូតុងលេខ5លោតមកកណ្ដាលនេះហើយបានយើងចុច enter បន្ទាប់មកយើងចុច0ដើម្បីតេស្តរកខ្លោគឺយើងត្រូវប្រើថ្នាំខ្លោអញ្ចឹងយើងចាក់ទឹកស្អាតចំនួន10មីលីលីត្រចូលបន្ទាប់មកយើងបេះមកហើយយើងប្រើឈើនេះសម្រាប់ឆ្កឹះថ្នាំចូលបន្ទាប់មកយើងឆ្លីឲ្យបែកអស់មកឲ្យវាបែកតិចទៅអាចច្រឡឹកតិចក៏បានដែរបន្ទាប់មកយើងដកទឹកស្អាតចេញហើយយើងសម្អាតកែវនេះឲ្យស្អាតកុំឲ្យមានស្នាមកាន់ឬក៏បន្លែបន្ទាប់មកយើងដាក់ទឹកដែលប្រើថ្នាំនោះចូលទឹកស្អាតផលិតរួចហើយចុចអក្សរតេស្តដើម្បីរកលទ្ធផលឃើញ 0.06 pH ហ្នឹងហើយអាមួយនេះសម្រាប់តែសារធាតុរឹងរលាយហ្នឹងហើយអញ្ចឹងយើងចុចបាល់មកហើយចាក់ទឹកស្អាតដាក់ចូលក្នុងកែវចាក់ទឹកស្អាតយករួចហើយយើងយកឧបករណ៍នេះដាក់ស្ទូលមកអូខេលទ្ធផលតែពណ៌ចឹងជាមួយនឹងសិន PCU ហ្នឹងយើងប្រើទឹកបិទចំនួន10មីលីលីត្រជូតកែវឲ្យស្អាតបាត់សិនយើងដាក់ទឹកបិទចូលចុចប៊ូតុងមួយរងចាំដាក់ឲ្យនឹមល្អអូខេបន្ទាប់មកយើងចាក់ទឹកស្អាតចូលដែលយើងសល់នេះចំនួន10មីលីលីត្រគ្នាសម្អាតកែវស្អាតឃើញចេញសញ្ញា C2 នេះបានន័យថាយើងអាចដាក់ទឹកស្អាតផលិតរួចចូលបានដាក់ស្មាតទឹកចោលទៅឲ្យស្មើមកចាំលទ្ធផលនេះលទ្ធផលចេញមកហើយគឺ0លទ្ធផលឃើញថា0អញ្ចឹងមានន័យថាទឹកស្អាតយើងអត់មានពណ៌អត់ទេអត់មានពណ៌ទេតែរកពណ៌វាតែចាំហ្នឹងយើងតែគ្រឿងតាមទៅអត់ទេអត់ទេ